ញាយកសាលាម្នាក់និងអតីតសមាជិកក្រុមប្រឹក្សាសង្កាត់ចាំចៅទី1មួយរូបត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនក្រោយធ្វើសកម្មភាពសុំលុយឬក៏ទារប្រាក់ថ្នូរនឹងការបិទបាំងនៅអំពើពុករលួយពីជនរងគ្រោះជាច្រើននាក់នេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយអ្នកនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយបញ្ជាក់ថាក្នុងរយៈពេល2ថ្ងៃអង្គភាពប្រឆាំងអំពើពុករលួយបានឃាត់ខ្លួនជនសង្ស័យ